ងស្ទឹងសង្កែហើយឡៅបាត់ដំបងពីនឆ្លងកាត់ស្ទឹងសង្កែឆ្លងស្ទឹងសង្កែបាទតែ7ដុល្លារជាងខ្មែរ17000ខ្លួនខ្មែរខ្លួនណាអត់ទេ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